លោកនៅទៅអូសាកាខ្ញុំមានរឿងរំខានលោកខ្ញុំចង់ជួបយូកូម៉ាគូជីអូសុំទោសផងពេលនេះកំពុងតែត្រៀមត្រូវចាំមួយផ្លែតណា Mr. Duncan តាមពិតខ្ញុំមករកយូកូម៉ាគូជីខ្ញុំជាស្វាមីគេតើលោកជានរណាខ្ញុំឈ្មោះយូសិនពូភរិយាខ្ញុំនៅត្រីយូកូជាមិត្តកាលពីនៅរៀនអូកូនប៉ាអង្គុយមកលោកយូគេជាកូនប្រុសខ្ញុំឈ្មោះអ៊ីវ៉ាសូមអញ្ជើញអង្គុយអរគុណចុះអ្នកស្រីយូកុងស្គាល់ម៉ាម៉ាដែរអីត្រូវហើយពូជាមិត្តភក្តិរបស់ម៉ាអូនសុខសប្បាយទេបាទតែពេលនេះម៉ាម៉ាអត់នៅផ្ទះម៉ាម៉ាគ្រាន់តែទៅមិនយូរម៉ាម៉ាចិត្តមកវិញហើយគាត់ប្រកាសខ្លាំងណាស់អញ្ចឹងឆាប់ញ៉ាំអស់ទៅម៉ាម៉ាក៏ឆាប់មកវិញដែររូបដំបងដែលយើងថតជាមួយគ្នានៅក្នុងសាលាភាសាលោកទៅរៀននៅទីហ្នឹងអត់ទេខ្ញុំបង្រៀនភាសាអង់គ្លេសយើងជាមិត្តរួមការងារខ្ញុំសែបគប់យូកុងទើបរៀនភាសាជប៉ុនអញ្ចឹងបើលោកទំនេរអាចទៅនិយាយជាមួយខ្ញុំនៅហាងក្បែរនេះបានដែរទេបាន Mr. Duncan ដែលខ្ញុំមករកលោកបណ្ដាលមកពីភរិយាខ្ញុំនឹងក៏បាត់ខ្លួនទើបខ្ញុំចង់ដឹងថាតើមានរឿងស្អីជាមួយអ្នកស្រីយូកូខ្ញុំចង់ដឹងប៉ុណ្ណឹងពេលខ្ញុំសែបគប់យូកូមិនយូរប៉ុន្មានគេក៏បាត់ខ្លួន3ខែខ្ញុំក៏ជាអ្នកទៅប្តឹងប៉ូលីសក្រោយមកយូកូមកវិញដោយមានរបួសបន្តិចបន្តួចគេមិនព្រមប្រាប់ថាមានរឿងអ្វីកើតឡើងទេតែគេប្រែប្រួលជាមនុស្សផ្សេងទៅវិញគេប្រែប្រួលយ៉ាងម៉េចដែរនេះជាពេលដែលយើងសែបគប់គ្នាថ្មីពេលហ្នឹងគេបកកាយញញឹមខ្លាំងណាស់ហើយរុះរាយថែមទៀតពេលគេបាត់ខ្លួនទៅហើយត្រឡប់មកវិញក៏ខ្លាចជាមនុស្សសគុតសគុំសោកសៅតែក្រោយពីមានអ៊ីវ៉ាទៅយូកុងក៏បានប្រសើរឡើងវិញលោកចង់និយាយថានៅត្រីយូកុងគ្រាន់តែចេញពីផ្ទះទៅមិនយូរតែមើលទៅមិនដូចដែលនិយាយប្រហែលទេយូកុបាត់ខ្លួនម្ដងទៀតកាលពី1ឆ្នាំមុនខ្ញុំនៅមិនហ៊ានប្រាប់ការពិតឲ្យអ៊ីវ៉ាដឹងនោះទេភរិយាខ្ញុំក៏បាត់ខ្លួនកាលពី1ឆ្នាំមុនលោកដឹងថាហេតុអីទេគឺអ្នកត្រីយូកូបានបាត់ខ្លួនទៀត1ឆ្នាំមុនខ្ញុំនាំយូកូនិងអ៊ីវ៉ាទៅដើរលេងថ្ងៃហ្នឹងមុខមាត់ប្រាប់ថាគេមិនពេញចិត្តស្អែកឡើងពេលខ្ញុំភ្ជាក់ឡើងគេស្រាប់តែលែងនៅទៀតហើយចុះហេតុអីបានជាលោកមិនប្តឹងប៉ូលីសព្រោះខ្ញុំដឹងថាគេនៅឯណាខ្ញុំគ្រាន់តែមិនចង់ធ្វើបាបចិត្តកូនប្រុសទើបខ្ញុំចេះតែនិយាយខកអ៊ីវ៉ាក៏អ៊ីវ៉ាថាយូកូគ្រាន់តែចេញទៅមិនយូរបន្តិចនឹងមកវិញប៉ុន្តែការពិតគឺគេសម្លាប់មនុស្សពេលនេះកំពុងជាប់ឃុំក្នុងគុករបស់មន្ទីរពេទ្យឆ្កួតនៅពិនិត្យសៀវជញ្ជូនទៀត
មេកងថាចុះធ្វើការហើយ ខ្ញុំដឹងតែនៅទំនេរក៏មើលរឹងតិចទៅ ស្អីហ្នឹងដាក់នាឡិការោប្រាប់ថាចុះធ្វើការអញ្ចឹងហ៎ ខ្ញុំទូរស័ព្ទពេលនេះនៅអង់គ្លេសម៉ោង 9 ព្រឹកទៅគួរតែល្មមហើយ តែរកសង្សារ Jacqueline ថាន់ស៊ីមីងកូនស្រីថាន់ហ្វា ឈប់រវល់ទៅច្រើនដងហើយមិនឃើញគេលើកសោះ លើកនេះប្រហែលជាលើកកថាបាន អាឡូ អ្នកនាងថាន់ស៊ីមីងមែនទេខ្ញុំវ៉ាងជីងអ្នកស៊ើបអង្កេតនៅអង្គភាពបង្ក្រាបប៉ូលីសហុងកុង នាងទេមកជាច្រើនដងមានការអីដែរ យើងមានរឿងប្រាប់ឲ្យនាងដឹងមុននេះប៉ូលីសជួបថាន់ហ្វានិងភរិយាស្លាប់នៅក្នុងផ្ទះធ្វើកសលវិច័យសពរួចហើយចង់ឲ្យនាងមកយកសពនៅហុងកុងឲ្យធ្វើបុណ្យឲ្យឆាប់បំផុត ខ្ញុំមិនទំនេរទេផ្ញើនៅសាលខ្មោចសិនចង់ មានអីសំខាន់ជាងឪពុកម្ដាយស្លាប់ទៀត ទុកសិនទេកូនខ្ញុំជាប់ប្រឡងទៅមិនបាន 2 ខែទៀតគេនឹងបញ្ជូនសពទៅបច្ឆាបើនាងកាត់ចិត្តបានថាឪពុកម្ដាយស្លាប់ហើយគ្មានឈ្មោះគ្មានតកូលមានតលេខកូដនាងមិនបាច់មកទេ ខ្ញុំមើលសិនថាទំនេរអត់នឹងព្យាយាម ណាស់ហើយចុះដំបងគេទុកឪពុកម្ដាយចោលមិនរវល់យើងក៏ដឹងថាគេជាកូនបែបណាដែរ ខ្ញុំមិនអីទេគ្រាន់តែឈឺចិត្តជំនួសមនុស្សចាស់ទាំងពីរនោះ យប់ណាស់ហើយទៅផ្ទះទៅ តាក់តងមិនទាន់បានហើយចុះអ៊ំទាំងពីរគិតយ៉ាងម៉េចដែរទៅ មុខជាទៅនៅបច្ឆាពេលយកសពត្រូវសាច់ញាតិសញ្ញេខ្ញុំទាល់គំនិតហើយ ប៉ុន្តែសាលខ្មោចទុកសពភាកច្រើន4ទៅ6អង្សាសព2ខែចាប់ផ្ដើមរលួយតតែមើលមុខមិនស្គាល់ទេ ខ្ញុំធ្លាប់លើករណីមួយផ្ញើសពនៅសាលខ្មោចលើស300ថ្ងៃឯងគិតមើលសាលខ្មោចតិចបរិយាកាសសង្ហេះសង្ហោចឲ្យបរទេសធ្វើតាមចិត្តចង់មិនបាច់ចាប់អារម្មណ៍មិនបាច់ដឹងលើដែលឲ្យមនុស្សចាស់2នាក់នៅហុងកុងបែបនេះ តាមពិតខ្ញុំមានអារម្មណ៍ថាមានច្រើនមូលហេតុដូចជាមនុស្សដែលមានអាយុចាស់ហើយទៅនៅបរទេសមិនបានជាច្រើនអ្នកទៅនៅកាណាដាប៉ុន្តែពេលដល់រដូវរងាធ្លាក់ព្រិលត្រជាក់នៅមិនបានទើបត្រូវមកហុងកុងវិញការដូរប្រទេសគឺជារឿងដែលខ្លួនឯងរើសមិនយកឪពុកម្ដាយទៅដែរប្រហែលជាមានការពិបាកចិត្ត ឯងនិយាយក៏មានហេតុផលខ្ញុំយល់ទាំងក្រុមគ្រួសារមិនបាច់ផ្លាស់ទៅនៅទាំងអស់គ្នាបានអេតែគួរតែមកលេងឪពុកម្ដាយខ្លះខ្ញុំស៊ើបហើយគេមិនដែលមកហុងកុងសោះមិនដែលសុំបីម្ដង ខ្ញុំក៏មិនដឹងដែរគេប្រហែលជាគិតថាផ្ញើលុយឲ្យហើយនៅជួលមេផ្ទះឲ្យមើលថែពួកគាត់ក៏គួរតែបានហើយមើលទៅ អោះបើមានមេផ្ទះមកមើលថែឪពុកម្ដាយក៏បានហើយអញ្ចឹងចេះទៅលើកឪពុកម្ដាយខ្លួនឯងឲ្យមេផ្ទះមើលថែទៅហើយមិនបាច់ខ្វល់អីទៀត ខ្ញុំយល់នាងមានគោលការណ៍របស់នាង បន្តិចគេចេញមកហើយរីរេស្វាគមន៍5នាក់តាមែនទេ ប៉ូលីសយើងមករកអ្នកធ្វើសរសៃស៊ឺជិញឈួន សៀវជីងឈួនចាំមកផ្លែចាំរកឲ្យ ប៉ាបញ្ញាប់ទៅ អូមីកាអីកូន ឆាប់ទៅមានប៉ូលីសមករក ជប់បានទៅទៅ តាមពិតទៅថ្ងៃនេះខ្ញុំបញ្ជូនគេឲ្យទៅធានស៊ុយវើយអតិថិជនខាងហ្នឹងក៏គេ3ម៉ោងខ្ញុំក៏ប្រាប់ថាពេលរួចហើយមិនបាច់ចូលហាងទេ លឺឡើង និយាយយូរហើយតាមពិតសៀវជិញឈួនក៏អត់នៅទីនេះ តកែស្រីច្រឡំទៀតដឹងបងសៀននៅក្នុងហាងនៅក្នុងបន្ទប់ជាមួយគុនស្រីគេ ចេះដឹងណាភ្នែកខ្វាក់មើលឃើញហីផ្ដេផ្ដាស់ខ្ញុំថាគេទៅធានស៊ុយវើយហើយបញ្ជាក់ថាគ្មានអីទៀតមែនទេលោកប៉ូលីស កុំរារាំងប៉ូលីសធ្វើការ ឈប់ សុំសួរបន្តិចសិនមកនេះ សុំជើញម្នាក់មក ប្រយ័ត្ន អូមានរឿងអីមានរឿងអី រត់លឿនណាស់អ្នកពីការ អូអត់រហូតទេ ស៊ឺជិញឈួនពេលប៉ុនរឿងក្តីឃាតកម្មសម្រាប់ប្លន់ទ្របចាប់ខ្លួនទេ ខ្ញុំ ប៉ា ខ្ញុំគ្មានសម្លាប់មនុស្សទេអត់សម្លាប់មនុស្សពិតមែន ចាំនាឡិកានេះបានទេ លោកគ្រាន់តែមើលមិនសូវច្បាស់មិនមែនខ្វះទេមែនទេ ដើ
មើលឃើញតែ30%ប៉ុណ្ណឹង យើងឃើញនាฬิការបស់ឋាន Fanny នៅហាងបញ្ចាំលោកជួយទៅបញ្ចាំបាននិយាយត្រូវនោះលោកជាអ្នកលួច លោកទៅធ្វើសរសៃជាញឹកញាប់ឋានហ្វាមិនប្រយ័ត្នជាមួយលោកមិនចាំបាច់ត្រូវគាស់ក៏ចូលទៅលួចអីវ៉ាន់បានងាយ មែនខ្ញុំទទួលស្គាល់អ្នកលួចនាឡិកាតែប៉ុណ្ណឹងពិតមែនខ្ញុំគិតថាប៉ូលីសមកចាប់ខ្ញុំលួចអីវ៉ាន់តែមានអាណាបែរជាមូលប្រកាសថាខ្ញុំសម្លាប់តាឋានស្លាប់បែបនេះមិនខុសទេ នៅពេលដែលលោកលួចនាឡិកាបានធ្វើសរសៃឲ្យគាត់ទៀតមិនក៏គាត់មិនដឹងខ្លួន គេដេកលក់ ឬមួយក៏លោកត្រូវគាត់ចាប់បានឃើញថាលោកលួចហើយក៏សម្លាប់គាត់មកបិទមាត់ មិនមែនចឹងទេវាមិនមែនចឹងទេខ្ញុំនៅចាំបានថ្ងៃនឹងខ្ញុំទៅធ្វើសរសៃឲ្យតាឋានដូចមុនចឹងណាតាឋាន ចូលមកណាមកចូលមក គេឃើញខ្ញុំមើលអីមិនឃើញក៏គេមិនប្រយ័ត្ន បងឈូនសុំចាំមកភ្លើនណា បាទតែក៏ពិតខ្ញុំឃើញគេទុកនីលកាក្នុងកេះរួចហើយពេលដែលខ្ញុំធ្វើសរសៃឲ្យគេខ្ញុំលួចយកនីលកាពេលដែលគេដេកលក់នោះ អមិនបានជាជួបបែប ន នឹង រណាទៅដឹងថាគេក៏ភ្ញាក់ឡើងខ្ញុំភ័យណាស់ក៏ប្រញាប់បិទកេះមិនបានមើលថាក្នុងនឹងមានអីទៀតទេហើយក៏ប្រញាប់អង្គុយធ្វើសរសៃឲ្យគេទៀតអូខ្ញុំផឹកទឹកខ្ញុំយករបស់សិនតាឋានតាំងពីដើមដល់ចប់មិនដឹងថានីលកាត្រូវខ្ញុំលួចទេថែមទាំងអារម្មណ៍ល្អជូនខ្ញុំទៅដល់មាត់ទ្វារទៀតផង អរគុណហើយណា កុំគួរសមអី ដើរឲ្យពិចាត់ផងទៅ បាទខ្ញុំយកលុយថ្លៃឈ្នួលហើយទើបចេញមកខ្ញុំចាប់បានថាពេលដែលខ្ញុំចេញមកតាឋានមិនទាន់ងាប់ទេ វាគ្រាន់តែជាសម្ដីម្ដងរបស់លោក មិនមែនទេពុតមែនហើយខ្ញុំមានសភៅកត់ត្រារួចក្រោយមកធ្វើសរសៃឲ្យអតិថិជនហើយអតិថិជនទៅសញ្ញេហើយយកទៅកក់ម៉ោងនៅឯហាងធ្វើសរសៃហើយប៉ូលីសក៏ទៅស៊ើបមានសញ្ញេរបស់តាឋានដែលខ្ញុំមិនបាន កុំប្រញាប់ពេកអី គ្មានពាក់ព័ន្ធអីនឹងខ្ញុំពិតមែនណែ ក៏ដៃកាត់អី សរសៃប្រសាទក៏ដៃត្រូវសង្កត់ជាធម្មតារបស់យើងដែលជាអ្នកធ្វើសរសៃ មិនវះកាត់ព្យាបាលយ៉ាងហោចក៏ត្រូវអម ខ្ញុំគ្មានលុយម្លឹងទេទោះជាមានក៏ទុកឲ្យកូនស្រីខ្ញុំវះកាត់ដែរ អ្នកដែលគ្រាលោកនឹងឯងមានជំងឺអី អូយអ្នកហួយគេកើតជំងឺសរសៃប្រសាទកែវភ្នែកវាជាដំណរពូជដូចជាខ្ញុំគេមើលអីដូចជាភ្នែកមញោមរយៈពេលនេះឃើញអាការៈគេដាបលឿនណាស់ហើយខ្ញុំនឹកបារម្ភពីគេណាស់ខ្ញុំដឹងថាការដូរកញ្ចក់កែវភ្នែកជួយសម្រាលបានក៏ប៉ុន្តែការចំណាយថ្លៃណាស់ហើយខ្ញុំសំចៃប៉ុណ្ណាក៏មិនបាន 20000 ទៀត ពេលលោកឃើញនាឡិការបស់ឋានហ្វាក៏លួច ពេលថាព្យាបាលលែងបានហើយបើភ្នែករបស់គេចាប់ជើងនេះទោះជាដូរកញ្ចក់កែវភ្នែកក៏មិនជាដែរដូចជាខ្ញុំនេះឯងមិនថាខ្ញុំបន្ថយបណ្ណាទេទៅលួចឲ្យហួយបានដូរកញ្ចក់កែវភ្នែកលុយនេះខ្ញុំគ្រាន់តែយកមកដោះទាល់បដិសន្នទេគ្មានកំណត់លួចដាច់ខាតខ្ញុំគិតថាពេលដែលមានលុយប្រវល់ហើយនោះក៏ទៅលួចយកមកឲ្យគាត់វិញខ្ញុំមិនដឹងសុកគេស្លាប់ទៅហើយគ្មានពាក់ព័ន្ធជាមួយខ្ញុំពិតមែន មេកងកាហ្វេ អរគុណ ខំខ្លួនសៀចិញ្ជូនទៀតដែរ ចាំបន្តិចសិន លោកជឿចម្លើយគេទេ នឹងគិតយ៉ាងម៉េចដែរ
Michael ទៅមន្ទីរពេទ្យពិនិត្យប្រវត្តិរូបរបស់សៀវមិញហួយហើយវាជាការពិនខ្ញុំមានអារម្មណ៍ថាគេគ្មានកុហកប៉ុន្តែវាអះអាងមិនបានថាគេមិនបានសម្លាប់មនុស្ស អាឡូលោកជើ លទ្ធផលពិនិត្យឈាមចេញមកហើយកម្រិតឈាមរបស់សៀវជីងឈុននិងកម្រិតឈាមរបស់ជនល្មើសលើខ្សែមិនដូចគ្នាទេ អរគុណនេះនិយាយត្រូវសឿជិញឈុនមិនមែនជាជនល្មើសទេដល់លែងគេទៅ ទទួលបញ្ជា យ៉ាងម៉េចទៀត គេថាមានលុយជាប់ខ្លួនតែ100អាចមិនគ្រប់ធានាខ្លួនទេ សៀវមិញហ៊ុយជួយបំពេញសំណុំរឿងឲ្យផង លោកប៉ូលីសុំសួរបន្តិចធានាខ្លួនត្រូវប្រើពេលយូរប៉ុណ្ណាដែរ កុំបារម្ភពួកយើងសួរហើយមុខចេញមកហើយ ហើយលុយធានាខ្លួនប្រហែលទៅ ក្តីលួចទ្រព្យសម្បត្តិមិនច្រើននោះទេជាង 1000 ដឹង បងបណ្ដាក់បានទេប៉ាអាយុច្រើនហើយខ្ញុំខ្លាចគាត់ស្ដាយ មេកងជីងចេញទៅហើយតែកុំប្រាប់អ្នកណាឲ្យសោះណា បាត់ស្ដាំ អរគុណ ប៉ា អូមកហើយហើយកូន មេកងជីងអរគុណណាស់ បើព្យាបាលជាហើយនោះពេលឆ្លងផ្លូវគួរតែប្រចាំឡានផងទៅ ចាខ្ញុំដឹងហើយប៉ាទៅផ្ទះទៅ ទៅផ្ទះទៅហើយ អាឡូ អាឡូសុឈិញ ថ្ងៃនេះជាថ្ងៃប្រកួតកីឡាប្រជាប្រិយរបស់សៀមីង ខ្ញុំដឹងហើយនាងទៅដល់ហើយណា នៅទេខ្ញុំជាប់រវល់ខ្ញុំទៅមិនបាន មានអ្វីជួយដែរទេ លោកជួយទៅជំនួសខ្ញុំលេងពីអ្នកជើង3បានទេក្រៅពីលោកទៅខ្ញុំមិនដឹងថាអ្នកណាជួយខ្ញុំបានទេ ជប់រវល់មិនទាន់ទេ វាស្មុគស្មាញណាស់និយាយខ្លីៗមិនអាចយល់ទេ សុឈិញនាងមិនគួរធ្វើបែបហ្នឹងទេព្រោះមិនមែនលើកដំបូងឡើយការពិតខ្ញុំគិតថាគ្មានអ្វីដែលសំខាន់ជាងកូនខ្លួនឯងទេនាងគិតទៅល្អជាងណាអូខេ ហើយឡាន់ មកហើយណៃមិត្តភក្តិសំដា2នាក់ជើង3គ្រប់គ្នាប៉ុន្តែខ្ញុំមិនខ្លាចបើម៉ាក់មកហើយយើងពិតជាឈ្នះ សួស្ដី សួស្ដីខ្ញុំរត់ថកែស្រីហុង អ្នកស្រីអូថាកាយស្រីហងនៅបន្ទប់ប្រជុំស្រាមអញ្ចឹងខាងនេះ ណែមកឲ្យលឿនបន្តិចចិត្តប្រកួតហើយ ការប្រកួត2អ្នកជើង3ជម្រាបលើកចុងក្រោយអញ្ជើញសិស្សនិងអាណាព្យាបាលដែលបានចូលប្រកួតចូលតាមកន្លែង ស៊ីមីង លោកពូមកក៏មកដែរ មកជប់រវល់ឲ្យពូមកជំនួសចាប់ផ្ដើមហើយមែនទេឆាប់ទៅ សួស្ដីថកែស្រីហុងខ្ញុំជាអ៊ូស៊ូឈីងអរគុណដែលលះបង់ពេលវេលាឲ្យខ្ញុំជួប អ្នកស្រីអូ
នាងអាយុ30ហើយពិតមែននេះ លើហើយកូនប្រុស6ឆ្នាំហើយសុំទោសដែលមកជួបលោកស្រីថ្ងៃនេះខ្ញុំគួរស្លៀកពាក់ល្អជាងនេះ ទោះ តែ ជាពាក់ឈុតរាត្រីមកបើខ្ញុំមិនចង់ជួបអ្នកស្រីមកជាមិនបានជួបទេបើជួបគ្នាហើយខ្ញុំមិនប្រកាន់រឿងតូចតាចទេ ខ្ញុំដឹងថាធម្មតាតកែស្រីហុងមិនព្រមជួបអ្នកណាដោយងាយទេ ក្មេងក្នុងហាងប្រាប់ថានាងមករកខ្ញុំច្រើនដងហើយនាងមានការតាំងចិត្តនាងទុកសារឲ្យចង់ឲ្យខ្ញុំពិនិត្យត្បូងមួយគ្រាប់បញ្ញាប់ណាស់ហេទឹកភ្នែកម៉ាការីតា ខ្ញុំមិនប្រកាសចិន រូបរាងទឹកខ្នាតស្តៀងគ្នាណាស់ទៅបានមកពីណា ខ្ញុំជា designer ជីវរីមានអតិថិជនជួលខ្ញុំចេញម៉ូដត្បូងនេះជាខ្សែកតែខ្ញុំថាមុននឹងចេញម៉ូដចង់ឲ្យលោកស្រីជួយពិនិត្យមើលឲ្យសិន អូខេ យ៉ាងមិនដែរថាកែស្រី ទឹកភ្នែកម៉ាការីតាដើមកំណើតនៅភូមាវាមានវត្ថុខាងក្នុងដែលខ្លីហើយរូបមជុលច្រើនពណ៌តែគ្រាប់នេះគ្មានរួមទាំងពណ៌ដែលចាស់គួរតែមានកំណើតនៅថៃត្បូងខេមកគ្រាប់នេះ 17.96 ក្រាមតែទឹកភ្នែកម៉ាការីតាទម្ងន់ 17.74 ក្រាមតួលេខក៏មកដូចគ្នាហើយម្យ៉ាងក្រោយពីត្រកូលម៉ាដេញថ្លៃទិញទឹកភ្នែកម៉ាការីតាបានហើយឲ្យខ្ញុំទៅពិនិត្យពិសោធន៍ដូច្នេះជឿជាក់ថាត្បូងមួយនេះមិនមែនត្បូងពីមុននឹងនោះឡើយត្បូងពិតគួរតែនៅក្នុងត្រកូលម៉ាយើងនៅក្នុងសង្គមដូចគ្នានាងក៏តែងមានការសង្ស័យទើបឲ្យខ្ញុំពិនិត្យមើលឲ្យតែខ្ញុំជឿជាក់ថាក្នុងចិត្តរបស់នាងមានចម្លើយហើយថាវាជាត្បូងពិតឬត្បូងคล้ายៗកុំបារម្ភលទ្ធផលនៃការពិនិត្យគ្មានអ្នកទី3ដឹងនោះឡើយតែនាងគិតប្រាប់អតិថិជនយ៉ាងម៉េចត្រូវពឹងលើខ្លួនឯងហើយវិវៀនត្បូងរបស់តកូលម៉ាមានបញ្ហា ឯងធ្វើបាត់ឬក៏ធ្វើបែក ខ្ញុំយកត្បូងនេះមកឲ្យតកែស្រីហុងស៊ីលៀនពីនិនត្បូងនេះមិនមែនទឹកភ្នែកម៉ាការីតារបស់ពិតទេ គេយកមកដោយផ្ទាល់មិនក៏คล้ายជាត្បូងคล้ายៗ ខ្ញុំក៏មិនដឹងដែរ ចាំខ្ញុំរកឯងណា ស៊ឺមីងការ៉េមមកជប់លេងដល់បានមេដៃណែมันគ្រប់មែនទេរបស់ពូឲ្យឯងទៀតมันចូលចិត្តញ៉ាំទេអញ្ចឹងទៅចាំពូនាំទៅញ៉ាំប៊ូហ្វេណែការពិតមកគឺជាប់រវល់ពិតមែនមិនបានមកទេមិនមែនគាត់មិនចង់មកឡើយឯងចូលប្រកួតបានលេខ1ឃើញដែរទេគឺបានមេដាយទៀតនេះគឺជាពានរង្វាន់លុយសឹងអីហ្នឹងស៊ឺមីងដឹងទេធ្វើអញ្ចឹងគឺខុសច្បាប់ណា ពូកុំរំខានចិត្តខ្ញុំបានទេ អារម្មណ៍មិនល្អបែបណាក៏មិនគួរសម្ដែងចេញមកដែរហើយកុំធ្វើបែបនេះឲ្យសោះដឹងទេដែលបានមកជារបស់ខ្លាំងៗហីមិនក៏បែបនេះ ខ្ញុំគិតថាមុននឹងដល់ដៃខ្ញុំមានអ្នកដូរត្បូង ជាអ្នកណាបានទៅ ម៉ាជាយីង Steven តែត្បូងរបស់តកូលម៉ាមិនក៏ចាំដូរលួចទៅលក់អី ទឹកភ្នែកម៉ាការីតាជាដួងចិត្តរបស់ម៉ាដាមម៉ាដែលរក្សាទុកមកយ៉ាងល្អ
បើគាត់ដឹងថាត្បូងនេះមិនមែនជារបស់ពិនខ្ញុំថាគាត់អស់សង្ឃឹមណាស់ បើជាថ្វីដែររបស់ម៉ាជឿយីងពិតមែនទុកថាថោកទាបណាស់បោកសំបីតាយាយ បើខ្ញុំជួយម៉ាជឿយីងយកត្បូងមកធ្វើជាខ្សែកស្មើនឹងផ្សំគំនិតធ្វើរបស់ខ្លាំងយ៉ាងម៉េចក៏ខ្ញុំមិនព្រមដែរ ឯងគិតនិយាយជាមួយម៉ាដាមម៉ាផ្ទាល់ហី បើខ្ញុំប្រាប់គាត់ឯងគិតថាម៉ាដាមម៉ាជឿគេឬជឿខ្ញុំប្តឹងប៉ូលីសឲ្យប៉ូលីសស៊ើប ពេលនឹងឯងជឿជាក់ថាគ្មានបញ្ហាបានជាព្រមស្ថានភាពបែបនេះម៉ាជាយ៉ងមានសិទ្ធិចាត់ប្រកាន់ថាឯងដូរ ខ្ញុំបារម្ភពីរឿងនេះយ៉ាងម៉េចក៏ខ្ញុំនៅមានមន្ទិលខ្ញុំចាំបាច់ពិតមែនមិនឲ្យខ្ញុំរវល់ណា មិនចាំបាច់ខ្វល់តែម្ដងក៏ល្អរឿងនេះមានតែខ្ញុំឯងថាកែស្រីទេដែលដឹងម៉ាជាយីងកាន់តែគ្មានផ្លូវនិយាយទៀតទៅហើយ តែខ្ញុំធ្វើជាមិនដឹងមិនលឺមិនបាន វាជាវិធីតែមួយទេឯងទៅធ្វើឲ្យរួចប្រគល់របស់យកលុយគិតតែថាគ្មានរឿងអីកាត់ឡើងទេ ចុះម៉ាដាមម៉ា សូម្បីតែឯងមើលមិនដឹងនិយាយអីពីម៉ាដាមម៉ាឯងបារម្ភពីខ្លួនឯងវិញនិងកូនវិញទៅល្អជាង សុជីងពេលទំនេរនឹងជិះគ្នាបន្តិចបានទេ បានសេមីងយ៉ាងម៉េចមែនទេ អត់ទេខ្ញុំខ្លាចគេលឺភ្ញាក់ហើយចេញមក ថ្ងៃនេះគេខឹងខ្ញុំមែនទេមិនចម្លែកទេសុកខ្ញុំក៏មិនទៅពិតជាខឹងហើយ នាងដឹងទេកាលពេលល្ងាចមិញពេលដែលគេមិនបានឃើញនាងមុខរបស់គេគឺអស់សង្ឃឹមណាស់ទោះបីជាបានមេដៃមាសក៏អារម្មណ៍មិនល្អដែរការពិតទៅក្មេងមិនទាន់ដឹងក្តីគេទើបតែបែកពីប៉ានាងគួរតែចែកពេលវេលាឲ្យគេច្រើនបន្តិចទៅមិនមែនចាប់អារម្មណ៍តែពីការងារខ្លួនឯងទេ វ៉ាវថ្ងៃនេះជ្រូកខ្វៃឆ្ងាញ់ណាស់របស់សៀវមីងចូលចិត្តផងតែណែចាប់ដុំធំបំផុតឲ្យសៀវមីងណែញ៉ាំបាយរួចហើយម៉ាក់នាំសៀវមីងទៅដើរលេងនៅសួនច្បារល្អទេកូនអូអេមិនឆ្លើយបញ្ជាក់ថាអូខេណ៎ល្អណាស់យើងទៅដើរលេងល្អជាងសៀវមីងថ្ងៃនេះកូននិងលោកពូពុកមាត់ប្រកួត2អ្នកជើង3បានមេដៃមាសឈ្នះដាច់ផងណាតែហេតុអីក៏បោះចោលនៅក្នុងទឹកខឹងម៉ាក់មែនទេខឹងម៉ាក់មិនខុសទេព្រោះម៉ាក់ខុសសន្យាហើយតែមិនព្រមទៅតែយើងបោះពេលវេលាទៅប្រកួតវិញលែងបានហើយណាហើយត្រូវធ្វើយ៉ាងម៉េចទៅមិនខឹងម៉ាក់សៀវមីងម៉ាក់ទៅប្រកួតជាមួយមិនបានតែម៉ាក់មុជយកមេដៃមាសមកវិញឲ្យបានណាព្រោះម៉ាក់ពូកែហែតឹងចាំម៉ាក់មកផ្លែតម៉ាក់កំឡោតទឹកម៉ាក់កំឡោតទឹកម៉ាក់ដឹងថាសៀវមីងស្រឡាញ់ម៉ាក់ខ្លាំងបំផុត
ចេះណាម៉ាក់ទិញមេដៃមាសសូកូឡាធំឲ្យសៀមីញ៉ាំល្អទេ ម៉ាក់ពូកែតែក៏ហក់មេអ៊ូតនឹងឯង ម៉ាក់មិនល្អម៉ាក់និយាយបានតែធ្វើមិនបានត្រូវធ្វើម៉េចទៅកូនអភ័យទោសឲ្យម៉ាក់ ដឹងទេម៉ាក់ក៏ហក់ខ្ញុំដល់តែ3ដងហើយ អញ្ចឹងម៉ាក់ប្រាប់សៀមីងថាមែនម៉ាក់មិនល្អសៀមីងម៉ាក់សុំទោសណាសុំទោសអភ័យទោសឲ្យម៉ាក់បានទេអើយញញឹមចេញហើយមើលមកម៉ាក់បន្តិចមើលខំបានមេដៃមាសតាហើយមិនក៏បោះចោលនៅក្នុងតឹង លោកពូពុកមាត់គឺលោកពូពុកមាត់ម៉ាក់គឺជាម៉ាក់លោកពូពុកមាត់ជាតំណាងម៉ាក់មិនបានទេម៉ាក់យល់ទេ ម៉ាក់យល់ តាំងពីខ្ញុំគ្មានប៉ាគ្រប់គ្នាអាណិតខ្ញុំណាស់ខ្ញុំមានអារម្មណ៍មិនល្អសោះតែខ្ញុំមានក្តីសុខរាល់លើកដែលខ្ញុំបានជួបម៉ាក់ សុំទោសណាសៀមីង បានដំណឹងថ្មីរបស់ស៊ឺចិនឈុនខ្លះដែរទេបាទខ្ញុំបានទៅពិនិត្យនៅក្នុងកងធនាគារហើយក្នុងកងគាត់ក្រាបពីលុយបញ្ចាំនាឡិកា 20000 គ្មានអ្វីគួរសង្ស័យទេបងឆាង យើងឲ្យមនុស្សទៅឆែកមើលនៅផ្ទះហើយគ្មានឃើញលុយជាងមួយសែនរបស់អ៊ំថាន់ទេ ក្រាបពីលីស៊ីដែលជាមេផ្ទះអំប្រមស្រីស៊ឺចិនឈុនខ្ញុំគិតថាក្តីនេះគួរតែមានអាទី5ដែលសំខាន់ណាស់ ទ្វារផ្ទះគ្មានស្នាមគង់ឱកាសអ្នកស្គាល់បង្កក្តីខ្ពស់ខ្លាំងណាស់ឬមួយក៏អ្នកស្លាប់ជាអ្នកបើកទ្វារឲ្យឬមួយក៏ម្នាក់នេះស្និទ្ធស្នាលដល់ថ្នាក់មានកូនសោចូលផ្ទះរបស់អ៊ំថាន់បើកចេញចូលតាមចិត្តបានទៅ នេះទៅវិជាសាស្ត្របានជួបឈាមថ្មីនៅលើខ្សែចុងកអ្នកស្លាប់ហើយជួយទៅប្រៀបធៀបឈាមដំណក់នេះជារបស់អ្នកជំងឺប្រុសជំងឺរ៉ាំរ៉ៃស៊ីមៀប្រភេទធុនមិនមែនជារបស់អំទាំងពីរនិងស៊ឺចិនឈុនទេ ប្រុសដែលមានជំងឺថារ៉ាស៊ីមៀធ្ងន់ធ្ងរនេះត្រូវទៅបន្តោងឈាមនៅមន្ទីរពេទ្យជាប្រចាំបើពិនិត្យមន្ទីរពេទ្យចិត្តគួរតែឃើញឈ្មោះអ្នកជំងឺដែលពាក់ព័ន្ធ ជំងឺថារ៉ាស៊ីមៀប្រភេទធ្ងន់ធ្ងរធ្វើទៀតហើយយាយទីនេះគ្មានពានរង្វាន់បុគ្គលិកលេចធ្លោទេណា នៅទំនេរក៏សោចមើលបន្តិចទៅនៅហុងកុងមានអ្នកកើតជំងឺនេះដល់ទៅ350នាក់ឯណោះ ថាច្រើនក៏មិនច្រើនថាតិចក៏មិនតិច កាហ្វេបានហើយ អរគុណ ជនល្មើសប្រកាសខ្លួននៅអគារឈិនយៈបូកជាមួយជំងឺថារ៉ាស៊ីមៀប្រភេទធ្ងន់នៅមានលក្ខណៈពិសេសអីដែលកាមេរ៉ាថតមិនជាប់បានទេ វាមកជីមិនងាយទេយ៉ាងខ្លាំងស្បែកលឿងជាងអ្នកដតីអីផ្សេងមិនខុសពីមនុស្សធម្មតាតែត្រូវទៅចាក់ថ្នាំនៅមន្ទីរពេទ្យជាប្រចាំ ចាក់ថ្នាំមួយអាទិត្យដល់ទៅ5ម្ជុលបញ្ជាក់ថាគួរតែមានស្នាមសុលហើយ ភាកច្រើនចាក់នៅក្បាលពោះពេលអាវចិត្តទៅអ្នកណាឃើញម្យ៉ាងទៀតសម័យនេះមានថ្នាំបែបលេបចំនួនការចាក់ថ្នាំក៏ថយចុះយ៉ាងខ្លាំងទៅបញ្ចូលឈាមនៅមន្ទីរពេទ្យមួយខែម្ដង ខ្លួនឯងមានជំងឺនេះនៅមានកម្លាំងសម្រាប់មនុស្សទៀតហ៎ អ្នកជំងឺគ្រាន់តែនឿយណាយប៉ុណ្ណឹងដល់ពេលតឹងតែងឆ្កែនៅផ្លោះរបងរួចណាស់ មករកឲ្យហ៎ក្តីអរគុណអ៊ំថាន់ណា គ្មានផតាំងចាប់ជនល្មើសទេនៅមានសំណុំរឿងរបស់ជនល្មើសទៀតដែរទេ ធ្លាប់មានការដល់ពិសោធន៍អាចជួយឯងបាន ការពិសោធន៍នេះអាចវិភាគពី methylation ក្នុង DNA វិភាគអាយុរបស់មានជីវិត គ្រាន់តែដំណោះឈាមមួយដំណក់មើលដឹងពីអាយុជនល្មើស មិនទាំងអស់ទេទោះជាអាយុប៉ុនគ្នាតែប៉ះពាល់ដល់អាយុជីវសាស្ត្រសុខភាពរាងកាយអាហារការហូបចុកសភាពបរិស្ថាន ទោះបីជាអាយុប៉ុន្មានយើងអាចវិភាគរូបរាងខាងក្រៅបានទេ ម
និយាយងាយៗគឺបើលទ្ធផលចេញមកគឺជាប្រុសអាយុ40ក៏អាចជាភេទប្រុសអាយុ50ថែទាំខ្លួនឯងបានល្អតែជួនកាលប្រុសអាយុ30តែមិនមាន់មួន វិភាគរូបថតដែលបានពីកាមេរ៉ាអាចជួយបានច្រើន តែវាត្រូវការពេលវេលាណា លទ្ធផលពិនិត្យឈាម DNA គឺចេញមកហើយឃើញថាអាយុរបស់គេគឺ31ជួយរោគមនុស្សដែលមានអាយុចាប់ពី26ដល់36 ទទួលបញ្ជាមេកង សន្តិសុខថាប្រុសនឹងមិនគួរជាមនុស្សនៅអាគារនេះមិនប្រហែលមុង ខ្លាំងណាស់ចេះ ផ្សែងភ្លើង មកយកលុយទៅណាបងនឹងអាសោកើតអីស្លា ប៉ូលីស លោកស្រីចានមិនគ្មានកូនសោផ្ទះរបស់ឋានហ្វា វាជាកូនសៅសគូ ហើយអ្នកណាដែលឲ្យកូនសោទៅលោកស្រី បងឋាននឹង ព្រោះអី យើងជាអ្នកចិត្តខាងគ្នាយូរហើយបងឋានអាយុច្រើនហើយការចងចាំក៏មិនល្អទៅផ្ញើកូនសៅសគូនឹងខ្ញុំ ហេតុអីលោកស្រីទៅនៅក្នុងផ្ទះរបស់គាត់ ខ្ញុំទៅលេងបងប្អូននៅចិនពេលមកដល់ហុងកុងទើបដឹងថាពួកគេស្លាប់ហើយខ្ញុំទៅសួរសិនសែប្រាប់ថាថ្ងៃនេះស្លាប់គ្រប់7ថ្ងៃខ្ញុំក៏ដុតกระดาษប្រាក់ទៅឲ្យមានឯណាពួកនាងចាប់មនុស្សល្អមក សុំសួរបន្តិចចុះពេលទៅលេងសាច់ញាតិទុកកូនសៅសគួរនៅឯណា ទុកនៅនឹងផ្ទះនឹង ក្នុងផ្ទះក្រៅពីលោកស្រីនិងកូនស្រីទៅនៅមានអ្នកផ្សេងទៀតទេ គ្មានទេមានតែខ្ញុំនិងកូនស្រីនៅជាមួយគ្នា យើងសុំទៅពិនិត្យផ្ទះលោកស្រីបន្តិចតើបានទេ ចង់ទៅក៏ទៅមិនថាមិនបានលោកប៉ូលីសផ្ទះខ្ញុំមួយនេះ ម៉ា អូលោកប៉ូលីសមកសុំមើលក្នុងផ្ទះបន្តិចក្រែងឃើញតម្រុយដែលសម្រាប់បងឋាន អូ ខ្ញុំសូមដើរមើលឲ្យសពបន្តិចបានទេ ចាបាន អ្នកនាងចាងសុំសួរបន្តិចពេលម៉ាក់នាងទៅចិនមានអ្នកណាចូលមកផ្ទះនាងទេគ្មានទេ មានមនុស្សប្រុងស្នាក់នៅទីនេះដែរ អូសំដៅលើជេជីមសង្សារខ្ញុំម៉េគេអត់នៅជាមួយខ្ញុំទេគេនៅធានស៊ុយវើយតែអាទិត្យមុនមកម្ដងជាថ្ងៃណាខ្ញុំចាំមិនបានទេអ៊ំចាងធម្មតាទុកកូនសោកផ្ទះអ៊ំឋាននៅត្រង់ណា អូទុកនៅកន្លែងដាក់ស្បែកជើង ស្បែកជើងលេខ45ស្បែកជើងមនុស្សប្រុស មិនស្មានថាកូនសៅសគួរមួយធ្វើឲ្យស្លាប់បាន ព្រោះមនុស្សលោភលន់នឹងកិលេសធ្វើឲ្យមនុស្សយើងបាត់បង់សតិបានវាស្មុគស្មាញណាស់ អ៊ំឋានគ្មានអ្នកមើលថែកូនស្រីក៏មិននៅចិនបើមិនពឹងអ្នកចិត្តខាងឲ្យទៅពឹងអ្នកណាបាន ឯងនិយាយត្រូវយ៉ាងហោចណាស់លោកស្រីចាងដុតกระดาษប្រាក់ឲ្យអ៊ំទាំងពីរតែកូនស្រីបង្កើតមិនឃើញសំបីសមោលនៅមានទៀតខ្ញុំមើលសម្បត្តិលាស្លាប់អ៊ំស្រីឋានតាមពិតគាត់ទាំងពីរនាក់មានកូនពេលចាស់ក៏ស្រឡាញ់កូនស្រីណាស់ពេលអ៊ំឋានស្លាប់ទៅអ៊ំស្រីកំដរសពអ៊ំប្រុស2ថ្ងៃពេញតែរត់ឋានស៊ូមីងតែទេមិនចូលសួរមិត្តភក្តិកូនទើបដឹងថាគេបានទៅនៅអង់គ្លេសបាត់ហើយ មិនក៏ធ្វើបែបនេះខុសអីពីរត់ចោលឪពុកម្ដាយ អញ្ចឹងបានថាការស្លាប់របស់អ៊ំស្រីឋានកូនស្រីជាឃាតករពិត
មកពីកូនស្រីចិត្តខ្មៅឈាមត្រជាក់ធ្វើឲ្យអ៊ំស្រីឋានអស់សង្ឃឹមចុងក្រោយក៏សម្លាប់ខ្លួន មែនហើយខ្ញុំសូមធ្វើបាតកម្មជំនួសពេញពីងមេម៉ាយពណ៌ខ្មៅអ្នកណាក៏គិតថាវាមានពឹសសាហាវបំផុតតែមិនមែនវាទេគឺមនុស្សនោះទេណែអាឡាន់លទ្ធផលប្រៀបធៀប DNA ចេញមកហើយ DNA លើប្រដាប់កោប្រមាន់ត្រូវជាមួយ DNA ឈាមនៅលើខ្សែចងកថាន់វ៉ា តាមចម្លើយប្រដាប់ការពុកមាត់និងស្បែកជើងរបស់លូជាដូច្នេះឈាមនៅលើខ្សែគឺជារបស់គេដែរចុះឈាមនៅលើស្បែកជើង ឈាមលើស្បែកជើងពិនិត្យហើយជារបស់អ្នកស្លាប់ខ្ញុំវិភាគថាពេលនឹងជនល្មើសយកកូនសោសកួតទៅចូលក្នុងផ្ទះរបស់អ្នកស្លាប់ឯងជាអ្នកណាឲ្យលុយមកជើងវិញឲ្យលុយមកជើងហើយគេយកខ្សែបានរឹតកអ្នកស្លាប់អ្នកស្លាប់ឬបំរាស់ដៃត្រូវមុខខ្សែចេញឈាមក៏ប្រឡាក់ស្បែកជើងជនល្មើសជនល្មើសសម្លាប់ហើយគឺចង់បំបិតការពិតសាងស្ថានភាពថាអ្នកស្លាប់ចង់កូនសម្លាប់ខ្លួនខ្ញុំថាគេភ្លេចថាលើខ្សែមានប្រឡាក់ឈាមគេតើតពួកយើងស៊ើបឃើញតែខ្ញុំមិនយល់ចិត្តមនុស្សបែបនេះសោះសម្រាប់មនុស្សព្រោះទលួយមួយសែនសួរចម្លើយរបស់លូជាហើយការពិតគេមានគម្រោងបើកហាងកាហ្វេនៅឆ្នាំនេះតែត្រូវក្តីបោកប្រាស់លុយ Digital ត្រូវបោកចូលលុយអស់ចុងក្រោយខ្លាចតែជាឃាតករមេកងជីងបានដំណឹងពីព្រំដែនលួចជាចេញពីដែនដីហុងកុងហើយរត់ទៅអូស្ការអូខេសូមនៃការចាប់ខ្លួនចា唯獨你軀殼置身懸岸，只是有束縛偷偷隱藏。風太令線索在遠走，只見我與對岸招手，即使水擦肩，仍盼見你一面。身體跳動紅線，試着連結跟你並肩。係信是戰心意盡見，暗示浮現出一首詩解開。